ជំរាបសួរខ្ញុំបាទចិញ្ហុងជាស្ថាបនិករបស់ក្រុមហ៊ុន FBCC សូមណែនាំអតិថិជនទាំងអស់ឲ្យស្គាល់ពីសេវាកម្មនិងផលិតផលការពារជំរាបទឹករបស់ក្រុមហ៊ុន FBCC PU 110 និង MS 910 ជាប្រភេទ Epoxy សម្រាប់លាបការពារជំរាបទឹកតាមបន្ទប់ទឹកវេរ៉ង់ដានិងធូបកាដំបូលអគារខាងលើអាងហែទឹកអាងស្តុកទឹកស្អាតចំណតរថយន្តក្រោមដីជាពិសេសលាបនៅលើដំបូលសង្កសីនៅលើឥដ្ឋកន្សែងនៅលើការ៉ូនៅលើដំណក់អាគារទូទៅអត្ថប្រយោជន៍មានភាពយឺតខ្លាំងធន់នឹងការបំរែបំរួលនៃអាគារធន់នឹងកម្ដៅថ្ងៃជាប់បានយូរដែលធានាគុណភាពរហូតដល់ 10 ឆ្នាំមាន FBCC ធ្វើឲ្យគេហថារបស់លោកអ្នកមិនមានការលិចឬជ្រាបទឹកឡើយ